មីសួស្ដីដល់បងប្អូនដែលជាអតិថិជនរបស់ហាង Little Fashion ទាំងអស់គ្នាឥឡូវនេះខ្ញុំនឹងពីអ្នកដែលធ្វើការឡាយបង្ហាញជូនជាមួយនឹងសម្ភារបំពាក់នារីថ្មីថ្មីចំនួន10ម៉ូចាដែលថ្ងៃនេះគឺយើងបង្ហាញជូនចម្រុះតែម្ដងដែលយើងមានទាំងជាប្រភេទម៉ូតរ៉ូបម៉ូតខោហើយនិងម៉ូតអាវធ្វើការបង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាចាជាដំបូងនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូតសៀមពាក់នៅលើខ្លួនរបស់ខ្ញុំដែលជាប្រភេទម៉ូតរ៉ូបវែងចាម៉ូតនេះគឺជាប្រភេទម៉ូតបែបលក្ខណៈហៀងកស្រួចហើយសៀមដៃនេះគឺជាប្រភេទដៃខ្លីដែលប្រវែងវិញគឺមានប្រវែងវែងរហូតដល់អស់ដៃជាមួយនឹងរ៉ូបនេះហ៎ដែលយើងមានលេខជាម៉ូតឆែកនៅផ្នែកខាងមុខផងដែរចាទីឆែកនៅផ្នែកខាងមុខនេះណាជាមួយនឹងម៉ូតនឹងចាតែកន្លែងផ្នែកកវានោះគឺជាប្រភេទកស្រួចប៉ុន្តែយើងមានជាខ្សែសម្រាប់ធ្វើការចងខ្វែងណាបើសិនជាបងបងមិននិយាយនឹងគាត់ចូលចិត្តលក្ខណៈជាម៉ូតកហៀងជ្រៅគាត់អាចធ្វើការដោះជាមួយនឹងខ្សែហ្នឹងបើចាំបាច់ធ្វើការហិតចងជាខ្សែបោក៏បានដែរចាជាមួយនឹងម៉ូតនៅខាងខាងលើហ្នឹងដែលសាច់កណ្ដាប់គឺជាប្រភេទសាច់សរុបបែបលក្ខណៈជាសរុបកញ្ចក់ជាមួយនឹងម៉ូតរុំហ្នឹងណាចាដែលមានពណ៌ខ្មៅថ្លៃជាមួយនឹងម៉ូតផ្កាពីលើហ្នឹងជាមួយនឹងម៉ូតនេះណាចាហើយសម្រាប់ផ្នែកខាងក្រោយគឺយើងមានជារឿងបង្កប់ធម្មតាផងដែរចាចាបើសិនជាបងបងមិននិយាយដែរគាត់ពេញចិត្តជាមួយនឹងម៉ូតនេះទុកសម្រាប់ពាក់ទៅដើរលេងទៅដំណើរកំសាន្តផ្សេងផ្សេងឬក៏ពាក់ទៅជប់លៀងអីក៏អាចធ្វើការខំបង្ពេញបានណាតែគ្រាន់តែធ្វើការថតជាមួយនឹងលេខកូនផ្ញើសារចូលទៅក្នុងផេក Little Fashion ផងដែរចាដែលម៉ូតនេះគឺមានតម្លៃ $12.75ហើយសម្រាប់បងបងនេះមានជាកាត VIP វិញតម្លៃនេះសល់ត្រឹមតែ $10ពីរកាក់តែប៉ុណ្ណោះចាអាចធ្វើការខំបង្ពេញបានតែគ្រាន់តែធ្វើការថតជាមួយនឹងលេខកូនញ៉ាសាចូលទៅក្នុងផេក Little Fashion ឬក៏អាចទំនាក់ទំនងបានតាមលេខទូរស័ព្ទទាំង4ខ្សែដែលមាននៅខាងក្រោមនេះផងដែរចាក្រុមការងាររបស់យើងនឹងធ្វើការទំនាក់ទំនងទៅបងបងណាចាតាចារីខ្ញុំបង្ហាញជូនម៉ូតជាបន្តទៀតអើយបងរ៉ូបមុននឹងអត់មានពណ៌ផ្សេងទេណាមានតែមួយពណ៌ហ្នឹងទេចាំចាំខ្ញុំមកហាយជូនជាបន្តទៀតជាមួយនឹងម៉ូតរ៉ូបថ្មីដែលតែតនាំចូលដូចគ្នាដោយសារតពណ៌នេះគឺពណ៌សញ៉ាំកំពុងប្រើក្នុងការមើលម៉ូតបន្តិចប៉ុន្តែម៉ូតរ៉ូបនេះស្អាតណាយើងតែគេលេងម៉ូតមកលក្ខណៈដៃតូចមួយចំហៀងវាធ្លាកមួយចំហៀងដូចដែលខ្ញុំកំពុងតែពាក់បង្ហាញជូនលើខ្លួននេះចាចាតែម៉ូតរ៉ូបនេះគេលេងម៉ូតមកសក្តានុពលគឺលក្ខណៈពេលសាច់ប៉ាក់ណាប៉ុន្តែប៉ាក់នេះគឺប៉ាក់តន់ពេលដែលពាក់ឡើងខ្លួនទៅគឺអត់ស្គាបអត់ទៅអត់អីណាជាមួយនឹងប៉ាក់ប្រភេទនេះហើយម៉ូតវាស្អាតទៀតដែលគេលេងម៉ូតមកនៅពីចំភៀងគេធ្វើលក្ខណៈរាងមានរំភាយចាវាមានរំភាយដោយដែលនេះខ្ញុំកំពុងតែពាក់បង្ហាញជូនអញ្ចឹងសម្រងគឺនៅលើកជើងណាម៉ូតនេះមានតែមួយពណ៌ដូចគ្នាពណ៌សដូចដែលនេះខ្ញុំពាក់បង្ហាញជូនប៉ុន្តែមាន3ទំហំមានទំហំ S ទំហំ M ហើយនិងទំហំ L ចាចាសសម្រាប់បងប្អូនដែលក៏ពេញចិត្តអាចថតជាមួយនឹងលេខកូដនេះបានផ្ញើសារចូលទៅក្នុង Page Little Fashion ក្រុមការងាររបស់យើងនឹងដាក់កម្មងជូនភ្លាមៗណាតម្លៃពេញ$22មានការសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ$17.6កាក់តែប៉ុណ្ណោះជាមួយនឹងម៉ូតរ៉ូបនេះចាមាន3ទំហំណាមានទំហំ A ទំហំ M ហើយនិងទំហំ L និយាយទៅម៉ូតនេះអាចពាក់ចូលក្នុងកម្មវិធីបានណាចាជាប្រភេទម៉ូតរ៉ូបវែងពីខាងក្រោយវាគឺមានរូតណាចាមានជារូតបកនៅពីខាងក្រោយមានតែមួយពណ៌ទេប៉ុន្តែប៉ាក់នេះបងប្អូនគាត់មិនខ្លាចស្ដើងពេកណាព្រោះយើងមានជាតង្វក់នៅខាងក្នុងមួយជាន់ទៀតច
ាអញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តអាចធ្វើការកម្មង់ទិញបានទៅទទួលបានការបញ្ចុះតម្លៃ 20% សម្រាប់អ្នកដែលគាត់មានការ VIP ណាបាទកម្មង់ហើយអាចខ្ញុំធ្វើបានចាបានតាបងចាមកគាត់នេះនេះតាចាហើយសម្រាប់បងបងដែលគាត់មានអត់មានការ VIP ទេចំណាយអត់ត្រឹមតែ50ដុល្លារណាទាំងតាមអនឡាញក៏បានអញ្ចឹងបើដល់ហាងផ្ទាល់ចំណាយក៏បានដែរគាត់50ដុល្លារគឺយើងមិនចាំតម្លៃជួលភ្លាមភ្លាម 20% ហើយធ្វើជាការសមាជិកជួលមួយដែលអាចប្រើបានរយៈពេលពេញមួយឆ្នាំចាការសមាជិកនឹងនៅក្នុងថ្ងៃគូកណាត់បងបង discount ជូនដល់ទៅ 30% ទៀតណាគឺចំណេញមែនតើចាអញ្ចឹងអាចធ្វើការកម្មង់ទិញបានទាំងអស់គ្នាហើយឥឡូវនេះគឺយកបរិហារជូនម៉ូតចម្រុះណាមានទាំងជាប្រភេទម៉ូតអាវម៉ូតខោអញ្ចឹងបងបងនេះគាត់ត្រូវការម៉ូតសម្ភារបស់ពាក់ថ្មីថ្មីអាចតាមដានជាមួយនឹងការ live video នេះបានចាចាអញ្ចឹងយើងមកហាជូនម៉ូតជាបន្តទៀតខ្ញុំណាចា៎ដែលម៉ូតដែលលើខ្លួនរបស់នេះខ្ញុំហ្នឹងគឺជាប្រភេទម៉ូតអាវហើយនិងម៉ូតខោចា៎ដែលប្រភេទអាវវិញគឺជាប្រភេទអាវលក្ខណៈជាអាវសម្រាប់ស្មាតចា៎ម៉ូតអាវនេះជាអាវសម្រាប់ស្មាតដែលយើងមានជាម៉ូតជាបាយកាទេសនៅផ្នែកខាងលើហ្នឹងផងដែរចា៎តែអាវហ្នឹងគឺយើងមានជាប្រភេទអាវដៃវែងដែលមានជាខ្សែចងនៅកន្លែងដៃហ្នឹងបងបងអាចធ្វើការចងជាប្រភេទម៉ូតបូនៅកន្លែងចង់ដៃទៅសងខាងនេះបានផងដែរចា៎ជាមួយនឹងម៉ូតអាវហ្នឹងហើយដៃវិញគឺជាប្រភេទដៃលក្ខណៈជាយើងមានជាដៃប្រទេសមួយបែបហ្នឹងតែសម្រងអាវហ្នឹងគឺលក្ខណៈហិងសម្រងវែងសាច់វិញគឺជាប្រភេទសាច់កណ្ដាលដែលមានពណ៌ទឹកស្មុតហើយឡើងជាមួយនឹងឆ្នូតពណ៌អហមចា៎ដែលម៉ូតអាវនេះគឺយើងមាន2ពណ៌គឺមានពណ៌លឿងជាមួយនឹងពណ៌ទឹកស្មុតនេះណាចា៎នេះមាន2ពណ៌ហ្នឹងនេះសម្រងអាវហ្នឹងគឺប្រវែងនេះចា៎អាចធ្វើការទំនើជាមួយនឹងសពតក៏បានទំនើជាមួយនឹងខោក៏បានដែរជាមួយនឹងម៉ូតអាយនេះចា៎ដែលអាយនេះគឺមានតម្លៃគឺត្រឹមតែ $7.5 កាក់តែប៉ុណ្ណោះចា៎អញ្ចឹងបើសិនជាបងប្អូនដែលគាត់ពេញចិត្តអាចធ្វើការកម្មង់ទិញបានហើយគ្រាន់តែធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង Paylita Fashion ឬក៏បងប្អូនអាចទំនាក់ទំនងបានតាមលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះណាចា៎ក្រុមការងារយើងនឹងធ្វើការទំនាក់ទំនងទៅបងប្អូនតែម្ដងចា៎ដែលម៉ូតនេះគឺជាម៉ូតថ្មីទៅតែនាំចូលទេនៅក្នុងហាង Little Fashion ចា៎ចាំមាន2ពណ៌ណាទំហំវិញគឺជាប្រភេទទំហំ free size ជាមួយនឹងអាវនេះចាអញ្ចឹងជាបន្តទៀតខ្ញុំបង្ហាញជួយជាមួយនឹងម៉ូតខោដែលម៉ូតខោនោះគឺជាលេខមែនតើជាប្រភេទខោសាច់កណ្ដាលប៉ុន្តែមានជាលេខម៉ូតឆៃទាំងសងខាងបែបនេះណានេះខោនោះគឺលក្ខណៈយើងឆៃទាំងសងខាងតែម្ដងចាដែលខោនោះគឺជាលក្ខណៈខោជើងធំដែលមានប្រវែងធំកជើងជាមួយនឹងខោហ្នឹងណាតែពេលដែលឈរធម្មតាទៅគឺអត់សូវឃើញម៉ូតអីគឺឃើញបែបសភាពចិត្តពេលដែលយើងដើរទៅគឺវាមានលក្ខណៈចេញលក្ខណៈរាងឆែកនៅកន្លែងផ្នែកខាងឆ្វេងហ្នឹងខាងស្ដាំហ្នឹងចា៎តែយើងមាន2ពណ៌គឺមានពណ៌ទឹកដូចហើយនិងពណ៌ប្រផេះចា៎មាន2ពណ៌ណា
ម្រាប់បងបងធ្វើការជ្រើសរើសចុះបើសិនជាបងបងពេញចិត្តអាចធ្វើការក្រុមអង្គទីបានណាជាមួយនឹងម៉ូតខោនេះចានេះ2ពណ៌ហ្នឹងនិយាយវាឆៃគៀនហ្នឹងអញ្ចឹងណាម៉ូតហ្នឹងណាវារៀងឆៃអញ្ចឹងទាំងសងខាងតែម្ដងចាដែលមានតម្លៃវិញគឺ$17ចាសហើយសម្រាប់បងប្អូនដែលមានជាការសមាជិកនៅសល់ត្រឹមតែ$13.6កាក់តែប៉ុណ្ណោះចាសអាចធ្វើការកំងទិញជាមួយនឹងម៉ូឌីបានហើយគ្រាន់តែធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង Play Little Fashion ឬក៏អាចទំនាក់ទំនងបានតាមលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះផងដែរចាសចាសអញ្ចឹងខ្ញុំមកហាងជូនជាបន្តទៀតជាមួយនឹងម៉ូតខោហើយនឹងម៉ូតអាវដូចគ្នាណាចាសខ្ញុំហាងជូនម៉ូតខោក៏បងនេះជាមុនសិនលក្ខណៈខោជាកែខ្ពស់ហើយគេលេងម៉ូតមកគេធ្វើបាត់នៅផ្នែកខាងក្នុងផ្លូវនេះទាំងសងខាងណាដូចតែនេះខ្ញុំមកតាមតែបងហាងជូននៅលើខ្លួននេះហើយកន្លែងចុងជើងខោហ្នឹងគេលេងម៉ូតមកជាប្រភេទជើងកាច់ឬទៅខោនេះគេលេងណាសម្រាប់បងប្អូនដែលគាត់ចូលចិត្តលេងជាមួយនឹងម៉ូតខោក៏បងអាចធ្វើការកំងតែបានហើយសាច់ក្បោយវាពេញគឺដូចគ្នាសាច់ក្បោយនេះសាច់ស្អាតណាសាច់ល្អរបស់វារបៀបលក្ខណៈថាវាអត់ក្រាស់ពេកហើយក៏អត់ស្ដើងពេកដែរនិយាយមកពាក់ទៅគឺមកលំងស្រួលខ្លួនពួកឯងបងៗខ្លះគាត់ដឹងឯណាខោក្បោយខ្លះពេលដែលពាក់ទៅវាតឹងកន្លែងផ្លូវអ្នកប្រាក់ក្នុងការអង្គុយប៉ុន្តែសាច់ក្បោយនេះប្រភេទលក្ខណៈសាច់ដែលទន់ចាងាយស្រួលក្នុងការពាក់ហើយម៉ូតស្អាតទៀតចាសម្រាប់បងៗនេះក៏ពេញចិត្តអាចកំងទិញបានណាដែលយើងមានកំហុំ S កំហុំ M កំហុំ Lចាអញ្ចឹងបងប្អូននេះក៏ពេញចិត្តជាមួយនឹងម៉ូតខោក្បោយដែលនេះខ្ញុំក៏ប្រងតែពាក្យបង្ហាញជូននេះអាចថតជាមួយនឹងលេខកូដបានតម្លៃពេញ$15មានការសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ$12តែប៉ុណ្ណោះជាមួយនឹងម៉ូតខោណាមាន3ទំហំទំហំ S ទំហំ M ទំហំ L ចាទំហំដែលខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះទំហំ S ណាខោនឹងស្អាតហើយម៉ូតថ្មីទៀតពណ៌វាវិញលក្ខណៈថាពណ៌វាអត់ស្លេកពេកហើយក៏អត់កម៉ៅពេកដែរចាដូចនេះខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះណាអើយអើនឹងអត់សម្ញែក៏បានដែរបងប៉ុន្តែម៉ូតនឹងលក្ខណៈវាមកសម្ញែស្មាបើសិនជាបងអត់សម្ញែទៅវាអត់សូវស្អាតចា៎អញ្ចឹងនេះខ្ញុំបង្ហាញជូនម៉ូតអាវជាបន្តទៀតអាវនេះបើសិនជាពាក់ជាមួយនឹងខោខ្លីចាំមើលទៅដូចរោមអញ្ចឹងព្រោះអីប្រវែងខ្លួនរបស់វាគឺវាវែងចាស់ដូចនឹងខ្ញុំបង្ហាញជូនលើខ្លួននេះហើយផ្នែកកស៊ូខាងលើនេះគឺទន់មែនតើចាស់ទន់ហើយធូរងាយស្រួលក្នុងការពាក់អត់ប្រាកដលើកដៃលើកអីណាដែលយើងមាន2ពណ៌ចាមានពណ៌ក្រហមដូចដែលនឹងខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះហើយនឹងមកពណ៌ទៀតគឺពណ៌ផ្ទៃមេឃសាច់កណ្ដាលវិញគឺថាសាច់ស្អាតណាសាច់នេះសាច់ទន់ចាសាច់ទន់ល្អល្អមែនតើពាក់ជិះមកគឺស្រួលខ្លួនពាក់ជាមួយនឹងខោជើងខ្លីខោជើងវែងអីក៏បានដែរណាអត់រើសទេ2ពណ៌ហ្នឹងគឺស្អាតដូចគ្នាពណ៌ផ្ទៃមេឃក៏ស្អាតដែរណាចាសអញ្ចឹងសម្រាប់បងប្អូនដែលគាត់ពេញចិត្តអាចថតជាមួយនឹងលេខកូនបានតម្លៃពេញ$10មានការសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ$3តែប៉ុណ្ណោះចាសយើងមាន3ទំហំដូចគ្នាមានទំហំ S ទំហំ M ហើយនិងទំហំ L ចាសបងដាលីនម៉ូតសពតថ្ងៃហ្នឹងយើងអត់បានយកមកបង្ហាញជូនផងបងតែតិចទៀតនេះក្រុមការងាររបស់យើងសែនជាលីងជូនបងមើលវិញណាចាអញ្ចឹងបងប្អូននេះគាត់ពេញចិត្តជាមួយនឹងម៉ូតអាអាចថតជាមួយនឹងលេខកូដដើម្បីកំងទិញបានណាម៉ូតអានេះម៉ូតអាថ្មីដែលទៅតែនាំចូលមាន3ទំហំទំហំ S ទំហំ M ហើយនិងទំហំ L ចាអញ្ចឹងយកមកហាងជូនម៉ូតជាបន្តទៀតចាអញ្ចឹងជាបន្តទៀតខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងប្រភេទម៉ូតអាវនៅលើខ្លួនរបស់យើងខ្ញុំជាបន្តទៀតតែអានេះគឺជាប្រភេទ
ាដែលម៉ូតអាវលើខ្លួននេះខ្ញុំគឺជាប្រភេទអាវពណ៌លក្ខណៈជាអាវលក្ខណៈភ្លឺភ្លឺពណ៌ទឹកមាសចាពណ៌លឿងយើងធ្វើការ highlight ពណ៌ទឹកមាសបែបលក្ខណៈសាច់កណាត់ភ្លឺភ្លឺប៉ុន្តែសាច់កណាត់ភ្លឺភ្លឺដែលនេះខ្ញុំពាក់ហ្នឹងគឺអត់ skip ខ្លួនទេចាបងបងខ្លះគាត់បារម្ភថាខ្លាចនឹង skip ខ្លួនហ្នឹងព្រោះសាច់វារៀងសាច់វាភ្លឺភ្លឺយើង highlight ជាមួយលក្ខណៈថាពណ៌ទឹកមាសហ៎ចា៎តែអាយនេះគឺជាប្រភេទម៉ូតអាយដៃខ្លីសម្រាប់កវិញគឺជិតកដែលយើងមានលេខជាម៉ូតបែបលក្ខណៈហៀងប្រឡោះប្រឡោះពងជាចប់ពណ៌សនេះនៅខាងផ្នែកកហ្នឹងណាចា៎ហើយនៅផ្នែកខាងក្រោយវិញគឺយើងមានជិះកលឹងបတ်ណាចា៎នេះមានជិះកលឹងបတ်ផ្នែកខាងក្រោយហ្នឹងពណ៌នេះជាមួយនឹងម៉ូតហ្នឹងដែរអាយនេះគឺជាប្រភេទអាវលក្ខណៈខ្លួនហៀងល្មមណាអត់ខ្លីពេកហើយក៏អត់វែងពេកដែរអាចធ្វើការតនុយជាមួយនឹងខោក៏បានតនុយជាមួយនឹងអាវក៏បានដែរជាមួយនឹងនេះចាចាដែលសម្រាប់អានដែលលើខ្លួននេះខ្ញុំហ្នឹងគឺយើងមានជាច្រើនទំហំសម្រាប់បងបងធ្វើការជ្រើសរើសគឺមានទំហំ S ទំហំ M ទំហំ L និងទំហំ XL ចា A សម្រាប់តម្លៃវិញគឺមានតម្លៃ$7.5 កចាហើយសម្រាប់បងបងមានជាកាត VIP នៅសល់តែ$6តែប៉ុណ្ណោះចាអាចធ្វើការកម្មង់ទិញបានដោយគ្រាន់តែធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង Paylittle Fashion ឬក៏បងបងអាចធ្វើការតំណាក់តំណងបានតាមលេខទូរស័ព្ទទាំង4ខ្សែដែលមាននៅខាងក្រោមនេះផងដែរចាក្រុមការងាររបស់យើងនឹងធ្វើការតំណាក់តំណងទៅបងបងដើម្បីធ្វើការកម្មង់ទិញចាដែលមកទាំងអស់នេះខ្ញុំចាប់ពីអ្នកបានធ្វើការលើកបង្ហាញក្នុងថ្ងៃនេះគឺសិតសំខាន់ជាមួយថ្មីទៅតំណងចូលតែម្ដងចាអញ្ចឹងខ្ញុំបង្ហាញជូនម៉ូតអាវជាបន្តទៀតចាម៉ូតអាវនេះម៉ូតអាវថ្មីដែលត្រូវតែនាំចូលដូចគ្នាណាលក្ខណៈជាប្រភេទអាវយឺសម្រាប់បងបងដែលគាត់ចូលចិត្តលេងម៉ូតអាវយឺចាអាចធ្វើការកម្មង់ទិញបានដែលម៉ូតនេះគេលេងម៉ូតមកលក្ខណៈកមូលប៉ុន្តែគេគ្មាននៅកន្លែងខាងមុខនេះចាដោយតែខ្ញុំពាក់បង្ហាញជូនអញ្ចឹងសាច់កណាត់នេះគឺសាច់កណាត់ទំស្អាតណាតនុយក៏ស្អាតដែរអាវនោះដែលយើងមានតែមួយពណ៌ទេចាំមានតែមួយពណ៌មួយពណ៌តែប៉ុន្តែមានច្រើនទំហំណាមានចាប់ពីទំហំ XS រហូតដល់ទំហំ L ទំហំដែលខ្ញុំពាក់ប្រហែលជូននេះទំហំ XS ណាម៉ូតអាវនេះស្អាតហើយសម្រាប់បងបងខ្លះក៏ចូលចិត្តម៉ូតបែបលក្ខណៈមើលទៅស្រស់ស្អាតក៏ត្រូវដែរម៉ូតអាវនេះហងចាំតម្លៃពេញ$6មានការសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ$4.8កាក់តែប៉ុណ្ណោះជាមួយនឹងម៉ូតអាវណាចាម៉ូតអាវនេះម៉ូតអាវថ្មីអញ្ចឹងបងបងដែលគាត់ពេញចិត្តអាចធ្វើការកម្មង់ពេញបានដែលគ្រាន់តែថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង Page Little Fashion ក្រុមការងាររបស់យើងនឹងដាក់កម្មង់ជូនភ្លាមភ្លាមណាចាអត់មានបងខាងគេហើយមានធម្មតាណានិយាយទៅអាវនេះពាក់មិនថាផ្លៃក៏ស្អាតដែរចាម៉ូតថ្មីទៀតចាំជួយបន្តទៀតខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូតអាយនៅលើខ្លួនរបស់ខ្ញុំនេះតតែម្ដងតែអាយនេះគឺជាប្រភេទអាយពណ៌មូលដែលខ្លីណាចាតែពណ៌វិញគឺពណ៌ទឹកក្រូចចាជាមួយនឹងអាយនេះពណ៌យ៉ាងខ្លីដែលសក្កណាប់វិញគឺជាប្រភេទអាយលក្ខណៈជាអាយសាច់យឺតចាដែលយើងមានលេងជាមួយនឹងម៉ូតធ្វើជារំភាយមកចាហៀងចាម៉ូតយើងមានខ្លីទេជាមួយនឹងម៉ូតនេះចាហៀងចេញជាលក្ខណៈហៀងម៉ូតហៀងរំភាយមកចាហៀងអញ្ចឹងដែលមានលក្ខណៈយើងយឺតទៀតជាមួយនឹងកន្លែងអរុភីហ្នឹងតែខាងមុខហើយនឹងខាងក្រោយចាចាតែសាច់កណាត់វិញគឺជាប្រភេទសាច់កណាត់តូនហើយលក្ខណៈគឺយឺតល្អមែនតើចាបែកចូលខ្លួនទៅគឺស្រួលខ្លួនមែនតើជាមួយនឹងថ្ងៃនេះអាចធ្វើការជ្រើសរើសជាមួយនឹងប្រភេទខោក៏បួយក៏បានខោសាច់កណាត់ក៏បានដែរដើម្បីធ្វើការបែកជាប្រចាំថ្ងៃឬក៏បែកទៅដើរលេងណាចាតែអាយហ្នឹងគឺយើងមានតែមួយពណ៌ហ្នឹងទេហើយទំហំវិញក៏យើងមាន3ទំហំដែរមានទំហំ S ទំហំ M និងទំហំ L សម្រាប់បងប្អូនធ្វើការជ្រើសរើសចាតែមានតម្លៃ$10.5កាក់ជាមួយនឹងម៉ូតនេះច
ចាហើយសម្រាប់បងប្អូនដែលមានជាកាតសមាជិករបស់ហាង Little Fashion នឹងទទួលបានការបញ្ចុះតម្លៃ 20% នៅសល់ត្រឹមតែ$8.4កាក់តែប៉ុណ្ណោះចាចាំបើសិនជាបងប្អូនពេញចិត្តអាចធ្វើការកម្មង់តិចបានដោយគ្រាន់តែធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង Page Little Fashion ឬក៏អាចទំនាក់ទំនងបានតាមលេខទូរស័ព្ទដែលមានទាំងអូនខ្សែខាងក្រោមនេះណាក្នុងការងារយើងនឹងធ្វើការទំនាក់ទំនងទៅបងប្អូនវិញតែម្ដងដែលមកទាំងអស់នេះគឺសិតសង់តែជាមួយថ្មីដែលទៅទៅនាំចូលទេចាចាឥឡូវជាបន្តទៀតយើងនឹងធ្វើការបង្ហាញជូនជាមួយនឹងមូនអាយជាបន្តទៀតតែម្ដងណាចាអញ្ចឹងខ្ញុំបង្ហាញជូនមូនអាយជាបន្តទៀតចាអាយនេះគឺអាយថ្មីដែលទៅតែនាំចូលដូចគ្នាលក្ខណៈជាប្រភេទអាយកមូលវាឆ្លៀកប៉ុន្តែកខាងលើនឹងលក្ខណៈករៀងចិត្តណាដោយតែនេះខ្ញុំពាក់បង្ហាញជូននេះហើយសក្ការៈវិញគឺស្អាតសាច់នេះបើលក្ខណៈសក្ការៈហីហើយហាប់ហើយយឺតល្អមែនតើណាចាពាក់ស្អាតជាមួយនឹងអាវនឹងពាក់ទៅនៅជាមួយខោឬមួយក៏ស្ពតក៏បានដែរអត់រើសទេហើយគេលេងម៉ូដនៅខាងក្រោយនេះគេមានខ្សែចងណាចាមានខ្សែចងបូនៅពីខាងក្រោយហើយហើយអាវនេះខ្ញុំក៏មិនតែពាក់បង្ហាញជូននៅលើខ្លួននេះមានតែមួយទំហំទេទំហំ free size ប៉ុន្តែបងប្អូនឯងប៉ះរៀងមានសាច់ជាខ្ញុំពាក់បានដូចគ្នាពីព្រោះអីទំហំអាវនេះវារៀងធំដែរចានេះធំហើយណាមួយសក្តានុពលវាយឺតខ្លាំងទៀតអញ្ចឹងអាចពាក់បានណាចាតម្លៃពេញ$6មានការសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ $4.8កាក់តែប៉ុណ្ណោះជាមួយនឹងម៉ូដអាយនេះណាសម្រាប់បងប្អូនឯងគាត់ពេញចិត្តអាចថតជាមួយនឹងលេខកូដដើម្បីកម្មង់ទិញបានចាហើយមួយវិញទៀតបើសិនជាបងប្អូនខ្លះគាត់អើយបងប្អូនគាត់គាត់យកទៅពាក់ជាមួយនឹងខោចង្កេះខ្លីណាចាគឺនៅត្រង់ចង្កេះខោតែម្ដងព្រោះអីអាយនេះវាទំហំដល់ខ្ញុំប្រហែលសម្រងជូនសម្រងខ្លួនអាវវាគឺអត់វែងពេកទេនិយាយទៅមកល្មមពាក់មកស្អាតហ្មងចាអាចក៏មកទិញបានណាម៉ូដថ្មីទៀតចាហើយសម្រាប់ពេលនេះតើខ្ញុំតាំងពីអ្នកក្បាំងធ្វើការបង្ហាញរួមមកហើយជាមួយនឹងម៉ូដស៊ីពាក់ទាំងអស់ម៉ូដជូនទៅដល់បងប្អូនទាំងអស់គ្នាចាខ្ញុំសូមអរគុណដល់ប្រិយមិត្តទាំងអស់គ្នាដែលតែងតែគាំទ្រនិងជាតែងតែតាមដានជួយនឹងការ Live Video ចេញពី Page Little Fashion ជួបគ្នាជាមួយនឹងខ្ញុំតាំងពីអ្នកនៅស៊ីរីជីបន្តទៀតចាសម្រាប់ពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា